សម្រាប់ដែលបងប្អូនថ្មីថ្មីដែលគាត់ទៅតែចាប់ផ្ដើមនៅធ្វើ Channel YouTube អញ្ចឹងបងប្អូនតែងតែពិបាករកនៅ Subscribe ហើយដូចជា 4000 ម៉ោងអញ្ចឹងគោលការណ៍របស់ YouTube បាទគឺគេតម្រូវឲ្យបងប្អូននឹងរក 1K sub ហើយនឹង 4000 ម៉ោងអញ្ចឹងខ្ញុំគិតថាបងប្អូនថ្មីថ្មីគឺគាត់ពិតជាពិបាករកនៅ Subscribe ហើយនឹង 4000 ម៉ោងណាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានការបង្ហាញក្នុងការរក Subscribe ហើយនឹង 4000 ម៉ោងអូខេអញ្ចឹងមុននឹងចូលទៅ Channel របស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe នៅ Channel ថ្មីរបស់ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទម្ដងទៀតអូខេអញ្ចឹងដើម្បីការធ្វើរក Subscribe គឺបងប្អូនត្រូវតែរកមើល Short បាទធ្វើតាមក្បាច់មួយនេះបងប្អូនគ្នាបាទដោយសារក្បាច់នេះគឺខ្ញុំធ្លាប់ធ្វើគឺវាបានផលបានផលពិតមែនបើងាយងាយបាទអញ្ចឹងខ្ញុំយកវីដេអូមួយនេះបងប្អូនគ្នាបាទអញ្ចឹងខ្ញុំយកវីដេអូមួយនេះដើម្បីធ្វើ short ហើយ post នៅក្នុង channel របស់ខ្ញុំដើម្បីរក Subscribe បាទហើយនេះគឺសម្រាប់ទៅបងប្អូនទេបាទតែថ្មីទេនេះបងប្អូនយក end screen បាទ screen screen នេះចុចតាមខ្ញុំនឹងមកបាទហើយយើងចុចឲ្យវាដើរទៅយើងចុចមើលមុនតិចទៅចុចមុនតិចសិនទៅបងប្អូនគ្នាបាទនឹងបើសិនជានិយាយដែលស្ដីទៅខុសឆ្គងអីសូមអធិស្ឋានដោយសារខ្ញុំអត់សូវប្រកែខាននិយាយទេបងប្អូនគ្នាបាទអូខេអញ្ចឹងយើងចាំឲ្យវាដើរឲ្យចប់សិនទៅបងប្អូនគ្នាបាទហើយក្បាច់នេះគឺក្បាច់សម្រាប់តែបងប្អូនថ្មីថ្មីបាទដែលគាត់ពិបាករកនឹង Subscribe ទេតែបើសិនជាបងប្អូនចាស់ចាស់គឺគាត់ប្រកែរកហើយគឺមិនចាំបាច់ធ្វើវិធីនេះទេបងប្អូនគ្នាបាទហើយខ្ញុំចែកម្លែកអំពីសម្រាប់តែបងប្អូនដៃថ្មីគឺគាត់អត់តន់ដឹងបាទឬក៏គាត់ពិបាករកនឹង Subscribe បាទអញ្ចឹងបងប្អូនថ្មីគឺអាចធ្វើតាមនេះបានដោយសារខ្ញុំធ្លាប់ធ្វើគឺបានផលពិតពិតបងប្អូនគ្នាបាទគឺ 1K sub គឺបានលឿនមែនទែនបងប្អូនគ្នាបាទអញ្ចឹងបងប្អូនត្រូវតែឃើញរូបយើងហើយអញ្ចឹងបងប្អូនត្រូវតែព្រមរូបយើងឲ្យតូចមកបាទព្រមមកតូចមកបងប្អូនដាក់ខាងណាក៏បានដែរបងប្អូនគ្នាបាទបងព្រមឲ្យតូចហើយបងប្អូនទាញមកញរំទាញមកខាងខាងណាក៏បានដែរបងប្អូនគ្នាបាទទាញឲ្យស្មើត្រង់មកបាទហើយបើហើយបងប្អូនត្រូវតែរើសយកមកក្រោមទាញដាក់មកក្រោមមកបាទបន្តមកទៀតបងប្អូនទាញហើយគឺបងប្អូនអាចចុចពាក្យថាទាញឲ្យគេទីមកបងប្អូនចុចពាក្យថា play ទៅបាទបងប្អូនត្រូវតែចុចពាក្យថា play បាទដើម្បីឲ្យដើរអញ្ចឹងបងប្អូនអាចមើលវីដេអូនោះសិនទៅចាំដល់ពេលវាដើរចប់ចំណុចវាគឺចាំយើងចុចទៅបន្តទៀតបងប្អូនគ្នាបាទអូខេអញ្ចឹងបងប្អូនចាំតិចអូខេឥឡូវដើរចប់ហើយបងប្អូនគ្នាបាទអញ្ចឹងបងប្អូនអាចចុចគ្រីសក៏បានដែរបាទគ្រីសកន្លែងពណ៌សហ្នឹងគ្រីសមកឲ្យវាដើរមកសង្ឃឹមថាបងប្អូនចូលចិត្តនៅវីដេអូមួយនេះបាទហើយសង្ឃឹមថាបងប្អូនអាចថ្មីកុំភ្លេចធ្វើនៅវិធីនេះទាំងអស់គ្នាអូខេដើម្បីងាយរកនៅ 1K sub អូខេបងប្អូនចុចនេះមកបងប្អូននេះបាទចុចនេះមកអូខេនៅពេលបងប្អូនចុចនេះមកគឺបងប្អូនដាក់ចំណងជើងមកបាទដាក់តាមនោះមកចេះតែចុចមកចំណងជើងដែលគេដែលលោតឲ្យនឹងយើងចុចដាក់មកបងប្អូននេះបាទបន្តមកទៀតគឺបងប្អូនត្រូវតែចុចពាក្យថា public បាទ upload មកបាទ upload ចាំឲ្យវាដើរចប់សិនទៅបងប្អូនគ្នាបាទខ្ញុំសង្ឃឹមថាបងប្អូនថ្មីថ្មីគឺប្រកាសជាគាត់ចេះធ្វើហើយបាទធ្វើតាមនេះទៅគឺដើម្បីទទួលបាន 1K sub បាទព្រោះថា Channel YouTube ថ្មីរបស់យើងគឺត្រូវការ 1K sub ហើយនឹង 4000 ម៉ោងបាទទើបអាចរកលុយបាទអញ្ចឹងគឺយើងត្រូវតែរក 1K sub អូខេអញ្ចឹងបន្ទាប់ពីបងប្អូន upload ហើយអីហើយគឺបងប្អូនអាចត្រឡប់មក channel យើងវិញមកបងប្អូននេះបាទគឺយើងផុសមួយថ្ងៃបងប្អូនអាចផុស2 3 2 3ទៅបងប្អូនអាចនឹងឡើង Subscribe លឿនបាទយករំពិធីនេះគឺខ្ញុំចេះពីបងបងមួយចំនួនដែលគាត់បង្ហាញអញ្ចឹងណាដល់ពេលខ្ញុំធ្វើតាមគាត់ទៅគឺបានផលពិតមែនអញ្ចឹងគឺបងប្អូនដែលគាត់ទៅបង្កើតនៅ channel ថ្មីបាទគឺបងប្អូនអាចធ្វើនៅពិធីនេះបានហើយនេះគឺជាសម្រាប់ដែលបងប្អូនពិបាករកនៅ Subscribe បាទមិនងាយគ្រប់បាទអញ្ចឹងគឺបងប្អូនអាចសាកធ្វើនៅវិធីនេះបាន OK អញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាបាទសង្ឃឹមថាបងប្អូនអរគ្នាចូលចិត្តបាទហើយកុំភ្លេចជួយចុច like subscribe ដាក់រូបកណ្ដឹងមួយបាទដើម្បីទទួលបានវីដេអូថ្មីៗ។